គ្នាដោយសារតែខ្ញុំបត់ខោអាវហើយខ្ញុំថតមិញណាអ្នកគ្នាទូរស័ព្ទខ្ញុំវាអត់ជាប់ទេហើយខ្ញុំសែតហ្មងតែមិញហ្នឹងខ្ញុំបង្ហាញពីខោអាវដែលខ្ញុំ outfit ដែលខ្ញុំរៀបចំមានប៉ុន្មានឈុតប៉ុន្មានឈុតមានអីគេខ្លះអាវអីគេខ្លះជើអ្នកគ្នាអញ្ចឹងឥឡូវនេះខ្ញុំរៀបចំមកហើយមានមកកាបូបមួយហើយនេះគឺជាកាបូបមួយទៀត yes ហើយនេះគឺជាកាបូបដែលខ្ញុំស្ពាយជាប់ខ្លួនអ្នកគ្នាខ្ញុំស្ដាយមែនតែខ្ញុំមិនដឹងថៃមិនវាអត់ជាប់ឯអ្នកគ្នាអញ្ចឹងមានតែអ្នកគ្នាចាំមើលវីដេអូខ្ញុំពាក់ខ្ញុំពិតជាស្ដាយមែនទេអ្នកហើយខ្ញុំបោះម៉ាស់ចេញហើយអញ្ចឹងខ្ញុំពិតជាស្ដាយមែនទេដោយសារទូរស័ព្ទខ្ញុំពេញ storage អញ្ចឹងខ្ញុំគិតថាឥឡូវនេះមានតែចាំអ្នកនរគ្នាចាំមើល outfit ខ្ញុំពាក់អញ្ចឹងទៅអត់ដោយសារពេលខ្ញុំលោហ្នឹងក៏ខ្ញុំបានថតដែរហើយអាពេលដែលខ្ញុំមិញហ្នឹងគឺខ្ញុំថតវីដេអូអត់ដល់ខោអាវអ្នកគ្នាអញ្ចឹងអត់ខោអាវហ្នឹង24នាទីជាងហ្នឹងចាប់តាម7នាទីជាងទេខ្ញុំអត់ដឹងមិនទេហើយពេលខ្ញុំបត់ខោអាវចូលនៅក្នុងវ៉ាលីនេះអីណូអីស្នាក់វ៉ាលីនៅក្នុងកាបូបនេះក៏វាជាប់បានតាម7នាទីដែរហើយនឹងខ្ញុំរៀបកាបូបចំមានកាបូបមានខោអាវចូលក្នុងកាបូបនេះមួយមានក្នុងនេះមួយហើយនេះគឺជាអានេះដែលខ្ញុំស្ពាយជាប់ខ្លួន so កុំភ្លេចរងចាំមើល vlog របស់ខ្ញុំវីដេអូរបស់ខ្ញុំទៅដើរលេងនៅការុង bye bye.